ដើម្បីសម្រេចបានគោលដៅនេះກະຊວງបានដាក់ចេញនៅការប្រោរប្រាសប្រព័ន្ធបច្ចេកវិទ្យាដើម្បីជំរុញប្រសិទ្ធភាពការងារបន្តទៅលើអវ័យដែលមនុស្សធ្វើដោយដៃដូច្នេះនៅក្នុងគោលដៅដែលក្រសួងកំណត់គឺក្រសួងធ្វើຫມិច្ដើម្បីឲ្យខ្លាយទៅជាក្រសួងបច្ចេកវិទ្យាប្រោរប្រាសប្រព័ន្ធបច្ចេកវិទ្យាជំនួយទៅដល់ ការអនុវត្តការងារព្រੂក្រសួងជាក្រសួងបច្ចេកវិទ្យាឲ្យប្រសិនបើការងារនេះបានទទួលជោគជ័យថ្ងៃអនាគតក្រសួងផ្សេងៗអាចមករៀនសូត្រពីក្រសួងព្រិសិនីនឹងធនអគ្គមេនីយកម្មដើម្បីដាក់ប្រព័ន្ធបច្ចេកវិទ្យាប្រើប្រាស់នៅក្នុងការងាររបស់ក្រសួងដទៃដទៃទៀតដូច្នេះនៅក្នុងការអនុវត្តការងារនេះក្រសួងបានដាក់ចេញនៅប្រព័ន្ធចំនួន18ដែល ទី1គឺប្រព័ន្ធគ្រប់គ្រងបញ្ជីសារពើភ័ណ្ឌទ្របសម្បត្តិរដ្ឋបាទដែលយើងមិនរាប់ដោយដៃយើងមិនរាប់ដោយការសរសេរទៀតទេគឺយើងមាននៅក្នុងប្រព័ន្ធបច្ចេកវិទ្យាប្រើពីលយ៉ាងខ្លីបំផុតយើងដឹងគ្រប់ទាំងអស់គ្រប់ទ្របសម្បត្តិទាំងអចលនៈទ្របទាំងចលនៈទ្របទាំងទ្របសម្បត្តិផ្សេងផ្សេងនៅក្នុងក្រសួង ទី2គឺការកែលម្អប្រព័ន្ធគ្រឹបគ្រងបុគ្គលិកបុគ្គលិករបស់ក្រសួងទាំងអស់បើសិនជាខ្ញុំចង់ដឹងគឺមួយនីតិគឺខ្ញុំមិនដាល់មួយនីតិទេខ្ញុំដឹងឲ្យថាបុគ្គលិកនឹងនៅណាធួរការអីទួលនីតិអីកើតនៅថ្ងៃណាប្រវត្តិរបស់គាត់ទាំងអស់រួមទាំងប្រវត្តិរបស់គាត់បាទរួមទាំង និយាយថាប្រសិទ្ធភាពការងាររបស់គាត់យ៉ាងម៉េចដែលគេវាយតម្លៃនៅក្នុងអង្គភាពរបស់គាត់ទី3ប្រព័ន្ធគ្រប់គ្រងព័ត៌មានផ្ទៃក្នុងក្រសួងបាទទី4គឺប្រព័ន្ធចុះបញ្ជីសេវាសាធារណៈ Digital សម្រាប់វិស័យព្រះសីនីទូរគមនាគមន៍បច្ចេកវិទ្យាកមនាគមន៍និងព័ត៌មានទី5ប្រព័ន្ធគ្រប់គ្រងឯកសារនិងការសម្រេចផ្ទៃក្នុងតាមប្រព័ន្ធ Electronic បច្ចុប្បន្ននេះកម្ពុជាដាក់សាកល្បងឲ្យខ្ញុំបានសម្รวจការងារផ្សេងផ្សេងខ្ញុំបាទបានសម្รวจការងារផ្សេងផ្សេងគឺតាមប្រព័ន្ធបច្ចេកវិទ្យាទាំងអស់គឺមិនចាំបាច់មានអង្គការទេយើងសាកល្បងចំពោះអគ្គនាយកដ្ឋាន2ប៉ុន្តែនៅមិនទាន់ដល់ស្រួលនៅឡើយដោយសារទើបនឹងក្នុងដំណាក់កាលសាកល្បងហើយសង្ឃឹមថា3ខែ5ខែទៀតគឺគ្រប់អគ្គនាយកដ្ឋានទាំងអស់ រៀបចំឯកសារតាមប្រព័ន្ធបច្ចេកវិទ្យាហើយផ្ដល់ជូនមកប្រធានស្ថាប័នប្រធានស្ថាប័នសម្រាប់នៅលើប្រព័ន្ធបច្ចេកវិទ្យាឲ្យត្រឡប់បញ្ជូនត្រឡប់ទៅវិញទៅតាមប្រព័ន្ធបច្ចេកវិទ្យាយើងធ្វើដូចនេះគឺយើងនឹងចំណេញពេលវេលាចំណេញក្តាស់ចំណេញអ្វីៗទាំងអស់បាទគឺឆាប់បំផុតបាទទី6គឺកែលម្អប្រព័ន្ធគ្រឹតក្រងអ៊ីមែល របស់គាធិការទី7គឺកែលម្អធ្នាលគ្រប់ក្រងមេតិការគេហក្តតពួរសម្រាប់ស្ថាប័នរដ្ឋទី8ប្រព័ន្ធគ្រប់ក្រងព័ត៌មានជំនាញនិងវគ្គបណ្ដុះបណ្ដាលរបស់មន្ត្រីបាទដូច្នេះ8ប្រព័ន្ធនេះយើងបានដាក់ឲ្យប្រើប្រាស់ហើយហើយប្រព័ន្ធខ្លះដាក់ឲ្យប្រើប្រាស់នៅក្នុងដំណាក់កាលសាកល្បងប្រព័ន្ធ2ទៀតកំពុងតែ រៀបចំដាក់ឲ្យប្រើប្រាស់គឺប្រព័ន្ធចុះឈ្មោះដែនជាតិ .kh ប្រព័ន្ធនេះមានសារៈសំខាន់ទីមួយគឺយើងនឹងគៀងគរចំណូលបន្ថែមចូលថវិការដ្ឋហើយបើសិនជាការកຶតគូបោះថំនេះយ៉ាងតិចណាស់ចំណូល10លានដុល្លារបើមិនជាយើងរៀបចំប្រព័ន្ធនេះបានចំណូលនឹងបញ្ថែមចូលអឺថវិការដ្ឋនៅក្នុងមួយឆ្នាំមួយឆ្នាំបាទហើយប្រព័ន្ធនេះគឺជាប្រព័ន្ធមួយដែលធ្វើឲ្យយើងមានមោទនភាព បាទថាយើងខ្មែរយើងមានបាទប្រព័ន្ធមួយតែប្រើឧទាហរណ៍ថាកឡុងម៉ៅយើងប្រើតែឈ្មោះដែនរបស់គេឥឡូវយើងនឹងរៀបចំឈ្មោះដែនជាតិរបស់យើងបាទទី2គឺប្រព័ន្ធគ្រប់គ្រងព័ត៌មានអ្នកប្រើប្រាស់ទូរស័ព្ទដៃបាទកឡុងម៉ៅយើងអត់តមានទេដូច្នេះយើងត្រូវមានប្រព័ន្ធនេះដើម្បីយើងដឹងថាអ្នកណាខ្លះប្រើទូរស័ព្ទដៃលេខប្រមាណបាទជាឧទាហរណ៍ហើយយើងកំពុងតែអភិវឌ្ឍហើយនឹងគ្រោងដាក់រៀបចំ បាទក្រៅពីនេះប្រព័ន្ធ8ទៀតគឺយើងអត់តន់កំពុងតែរៀបចំអភិវឌ្ឍដូច្នេះបើសិនជាប្រព័ន្ធ18នេះរៀបចំរួចហើយក្រសួងព្រៃឈើនិងទូរគមនៃកុំខ្លាយទៅជាក្រសួងប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យានៅក្នុងកិច្ចការរបស់ខ្លួនបាទដែរជាអឺដែរជាការងារមួយធ្វើឲ្យក្រសួងមានលទ្ធភាពក្នុងការ មូលការងារបានប្រកបដោយប្រសិទ្ធភាពខ្ពស់ហើយលឿនសន្សំសំចិត្តថាវិការចំណាយជាប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំចំណុចមួយទៀតនៅក្នុងកំណែតម្រងហេរញ្ញវត្ថុគឺយើងបានប្រើប្រាស់ទិន្នន័យមច្ឆមណ្ឌលទូរគមនាគមន៍ DMC សម្រាប់កំណានីាចំនួនបាទជាលទ្ធផលនៃការប្រើប្រាស់ទិន្នន័យរបស់មច្ឆមណ្ឌលនេះ បានធ្វើឲ្យចំណូលរបស់គសួងកើនឡើង3ដងក្នុងរយៈពេល2ឆ្នាំដែលខ្ញុំបាទបានមកដល់គសួងធៀបនឹង2ឆ្នាំមុនខ្ញុំបាទមកដល់គសួងបាទគឺកើនឡើង3ដងច្រើនរយលានដុល្លារបាទព្រោះយើងមានទិន្នន័យគ្រប់គ្រាន់នៅក្នុងការទៅទាបំលទាចំណូលរបស់ប្រតិបត្តិការទាំងអស់ ដោយសារយើងប្រើប្រាស់ទនន័យមជ្ឈមណ្ឌលនេះយើងក៏បានពង្រឹងយន្តការប្រមូលចំណូល USO និង CBD បាទយើងបានពង្រឹងយន្តការនេះឲ្យយន្តការនេះក្នុងរយៈពេល3ឆ្នាំនេះគឺមានប្រសិទ្ធភាពបាទខ្ពស់បាទហើយដល់ក្រសួងមានថ្វិការជាមូលធិនេះសម្រាប់អភិវឌ្ឍក្រសួងបន្តទៅទៀត ទីរួមចំណូលរបស់គាធិការជាតិយើងរកបានបញ្ជូនទៅក្រសួងសេដ្ឋកិច្ចហរញ្ញវត្ថុចំណូលពី USO នឹង CBD យើងប្រមូលបានយើងយកទៅអភិវឌ្ឍក្រសួងអភិវឌ្ឍវិស័យទូរគមនាគមន៍និងចំណូលទី3គឺបានមកពីការលើកទឹកចិត្តដែលក្រសួងបានប្រមូលបានច្រើនក្រសួងហិរញ្ញវិស័យសេដ្ឋកិច្ចហរញ្ញវត្ថុផ្ដល់ការលើកទឹកចិត្តដល់ក្រសួង បោកជាមួយនឹងថាវិការ USO Multi USO CBORD ដែលយើងមានយើងអត់ទុកចោលដំណាទេទុកយកទៅដាក់នៅដំណាគាដើម្បីបានទទួលការប្រាក់រួចយើងយកចំណូលទាំងនេះយកមកលើកទឹកចិត្តដល់មន្ត្រីរាជការដែលធ្វើការទាំងអស់គ្នានៅក្នុងក្រសួងទៅតាមលទ្ធភាពសមត្ថភាពរៀងៗខ្លួនអ្នកដែលមានសមត្ថភាពខ្ពស់បានការលើកទឹកចិត្តកាន់តែខ្ពស់ អ្នកដែលមានលទ្ធភាពសមត្ថភាពទៀតបានការលើកចិត្តទៅទទួលការលើកទឹកចិត្តទៀតបាទថាវិការនេះក៏យើងបានយកទៅដើម្បីជួយទៅដល់មន្ត្រីដែលមកពីខេត្តបាទមន្ត្រីដែលមកពីខេត្តអត់មានផ្ទះនៅស្រុកនៅគឺយើងជួយឧបត្ថម្ភមន្ត្រីស្រាវខ្លួនមន្ត្រីរៀបអាពាហ៍ពិពាហ៍លនឹងលបាទ